អញ្ចឹងឥឡូវហ្នឹងអាទី1ចិត្តសម្រាប់កូនហាក់អត់មានសម្លៀកបំពាក់ទេទី2ក្មួយក្លៀនដែលញ៉ាឲ្យក្លៀនដូចជាត្រេនហើយនឹងមីហលហលចិត្តតែក្លៀនមកហើយនឹកឃើញចាក្លៀនទៅមួយថ្ងៃឯងបាត់បាត់អញ្ចឹងទៅដល់ពេលក្លៀនហ្នឹងហូបបាយអត់កើតទេនឹកចង់មកចាហូបបាយអត់កើតទេហើយចង់ជាងគេត្រេនឬក៏មីហលហើយបន្តមកមីហលចាហើយមានបានហូបមីហលនៅអត់ទេខ្ញុំទិញមីហលកញ្ចក់1000អីចឹងគេតែហូបតែឲ្យតែមីហលហលវិញអូហើយបន្តពីហ្នឹងអត់មានទេក្លៀនពីហ្នឹងពីអាហ្នឹងក្លៀនចេះក្លៀនរបស់ខ្លាញ់ហ្នឹងចឹងថាពីរបស់ខ្លាញ់ពេកហ្នឹងអើចាស់ណាចេះក្លៀនក្លៀនរបស់ខ្លាញ់វិញចេះមែនអាកូនទូចណាហើយកូននឹងមានដឹងថាប្រុសស្រីនៅប្រុសអូមើលឲ្យមើលអីកោះហើយអើអញ្ចឹងឥឡូវហ្នឹងថ្ងៃហើយយើងកំពុងតែគ្មានលុយឥឡូវហ្នឹងមានលុយប៉ុន្មានទៅលុយថាຕົកសម្រាប់កូនទៅពីមុនមកអឺអត់ຕົកបាន100000ប៉ុន្តែឥឡូវខ្ញុំទិញនេះទិញនោះឲ្យក្មួយពេលគាត់លើកដីហូបហ្នឹងគាត់លើកដីឲ្យគាត់ទិញឲ្យគាត់ហូបអាហារអឺអត់មានលុយណាຕົកសម្រាប់កូនទៀតទេអញ្ចឹងតានាងខ្ញុំជួយលុយនាងខ្ញុំសម្រាប់កូនខ្លួនពីខ្ញុំរកអីបានទេប្តីក៏អត់មានការងារដែរបាទគាត់អស់ការងារធ្វើហើយបាទហើយលួយក៏មិនមាន100ក្នុងខ្លួនទុកសម្រាប់កូនដែរបាទតែជួមកហើយថ្ងៃនេះស្ទះថ្ងៃនេះស្ទះចង់ហើយអស់ហើយហើយតែនៅតែក្រោតាអញ្ចឹងថ្ងៃនេះបានកោឡាទៀតលុយណោះថ្ងៃសុខចិត្តមែនតើអូនថ្ងៃខ្ញុំមិនអត់នឹកស្មានថាដល់មួយនឹងសោះអូនបាទឥឡូវសុខចិត្តខ្លាំងមែនតើហ្មងឥឡូវមានតែញ៉ែជាងហូបហ៎បងមកចាំមកបញ្ញាសាឡាហើយអត់ក្រោកដឹកមកណាដឹកមកហើយហើយឥឡូវនេះថ្មទុកទុកនេះយកមកណានៅហើយស្មានណាបើគេចាក់មកបញ្ញាសាឡាមកមកជានិកសាញ់និកសាញ់យើងណាចាអូយមកទេហាមើលបញ្ញាយើងទៅស្អាតណាកាន់ទៅ4ណាបាទនេះគឺសាឡា2ហ៎ដាក់ខាងក្នុងចាក់មួយខាងក្រៅចាក់មួយភ្លឺតភ្លឺចាមកយើងតាមមិញតាធ្វើតាទៅហើយបងប្អូននេះអូដល់ពេលភ្លៀងមកអញ្ចឹងទៅស្រះហ្នឹងទឹកឡើងតាមិញអត់ដល់លើប៉ុន្មានទេណោះសែនេះសែរបស់ណាគេនេះចាំនេះនៅកណ្ដាលវាសែហ្មងភ្លើងហ្នឹងឯងសាច់ជួលគេភ្លើងនេះជួលពីផ្ទះគេមកយកលុយអីហូងអីគេមីអានេះហូងអីញ៉ៃហូងខ្ញុំអូញ៉ៃមានហ្នឹងមកយកហើយអូអញ្ចឹងហូងហ្នឹងលើកមកហ្នឹងអ្ហាអូចាអូយអូយពូជៀងសុខសប្បាយទេពូសុខសប្បាយចាចិត្តហើយណាហើយហើយស្អីតែហើយអូយលឿនលោកជំរាបសួរអំស្រីបានឥឡូវផ្ទះហ្នឹងបានហើយ80% ហើយហើយឥឡូវដូចខ្ញុំបានថាទៅចែកជាមួយអ៊ំចឹងណាខាងមុខនេះគឺយ៉រអត់មានបាត់ទេដល់ឥឡូវហ្នឹងយើងធ្វើតុបនេះដើម្បីឲ្យម៉ែគាត់នៅខាងក្រៅនៅកន្លែងយ៉រហ្នឹងឥឡូវយើងបិទបាំងហើយធ្វើស្វាទៀតអញ្ចឹងបាននិយាយថាកូនគាត់ពីដាក់ប្រេងប្រព័ន្ធហ្នឹងគឺនៅខាងនេះបាទ
ស្អាតណាមកនេះទុកឲ្យអូមកកតុកនេះសម្រាប់គាត់ហ្នឹងណាឥឡូវធ្វើនេះយើងដាក់ក្រែនឹងមួយហើយនេះមកនេះសម្រាប់កូនគាត់នេះមកណាចាឲ្យដល់គាត់ដាក់មួយផងនេះនេះគាត់ដាក់មួយចូលផងអូយស្អាតណាស់ទីកូននៅធំជាងម៉ែហ្នឹងកូនអូអូនកូនណាកូនណាបងអត់ធ្វើហើយក៏ទីហើយក៏ទីតែនេះអូនេះគេបៀកបៀកស៊ីម៉ង់ណាបោកស៊ីម៉ង់ហើយយើងនៅចាក់គ្រួសទៀតឯអូនឯងដាក់ថ្មទៀតណោះដើម្បីកុំឲ្យវាស្រុតហ្នឹងហើយនេះធ្វើលឿនដែរណាធ្វើរហូតឯអូនណាអូហើយណៃចេះធ្វើជាងប៉ុន្មានឆ្នាំហើយធ្វើឆ្នាំ2ឆ្នាំដែរឆ្នាំ2ឆ្នាំដែរហើយឲ្យតែរវល់ឯងគាត់ហៅយើងទៅហ៎បាទអូសบายចិត្តទេអូនធ្វើខ្លួនឯងផងបានផ្ទះយើងនៅយើងអស់ឯងអូបាយចិត្តណោះអើយបើគ្មានចាស់ជំនួយឯងគ្មានថ្ងៃនេះទេណោះអីមីអូនចិត្តដល់ថ្ងៃគ្រប់ខែខែណាឯងប្រពន្ធខែ8ខែ8អូមើលឡើងមកនេះមើលចែកគ្នាបន្តិចមើលអូនៅសាលាបានមានហើយគាត់ឃ្លៀតអីហើយតែសម្រាប់ប៉ែតណាអីតាគេនេះប៉ែតណាណោះយ៉ាលុយម៉ាន់លើកប៉ាន់ក្រៃក្រោទេយោថ្ងៃមានប៉ាន់ក្រៃក្រោអត់ទេមានចាមានហ៎ហើយទៅសម្រានោះសម្រារបៀបម៉េចសម្រាធម្មជាតិពេលយើងទៅសម្រាគេយកមិនទៅលុយយើងចាំទៅគេយើងហូបចាយខ្លួនឯងពេលនេះពេលអូអញ្ចឹងហ៎អញ្ចឹងមានន័យថាយើងទៅសម្រានោះគេអត់យកលុយទេតែយើងចាយវាយគេថាប្រហែលថ្ងៃប៉ុន្មានថ្ងៃយើងចាយយើងចាយយើងខ្លួនឯងអូអណ្ណងហើយមានលុយមានកាក់ទុកសម្រាប់ទៅចាយវាយដែរអូជួយប្តីឥឡូវក៏កន្លែងមកជួយខាងនេះហើយណាគាត់មានឈ្មោះលោកមកអញ្ចឹងគាត់អត់បានខកខានទេហើយម៉ែគាត់បានទៅដែរអញ្ចឹងអត់មិនស្គាល់មានលុយណាទុកខាងអ៊ីវ៉ាទេឥឡូវប្តីខ្ញុំអស់ខាងធ្វើទៀតអូមកមួយហើយគេគាត់ជួគេទៅបាន3ម៉ឺនគេទៅឥឡូវគេអស់ដីជួហើយហើយមានចង់សួរទីមើលពេលមានផ្ទៃពោះអញ្ចឹងមានចេះឃ្លានអីគេទេឃ្លានតែគេមិននិយាយអត់ឃ្លាននឹងឃ្លានអីឃ្លានទៅឃ្លានឃ្លានមីខ្ញុំមីចង់ហូបមីហើយចឹងគេហូបចឹងទៅចង់ហូបតែអញ្ចឹងហើយគេចង់មីឃើញគេថប់ទៅរែងទៅឃ្លានតែទៅបបិយើងអត់លុយហើយឃ្លានអញ្ចឹងទៅហើយមានបានហូបនៅដើមពីយំម្នាក់ឯងហ្នឹងទៅអូហើយមានចង់សួនទីមើលក្មួយឯងមានផ្ទៃពោះអញ្ចឹងដល់ពេលយើងអត់បានញ៉ាំយំទៅចាអូធ្វើមិនទេមកយើងអត់ហើយហើយធ្លាប់ឃ្លានអីខ្លះអញ្ចឹងឥឡូវមើលនិយាយឲ្យមានស្ដាប់ទីមើលហើយនឹងមីនំអញ្ចឹងបើទឹកស្ទីងបានហូបឃ្លានខ្លាំងហ្មងនឹងគេទិញឲ្យហូបគេទិញបងមួយនៅខាងលិចដកគាត់ទិញឲ្យហូបហើយដល់អត់បានហូបអត់មានលុយហូបអញ្ចឹងយំហ្មងដងហើយមើលតាំងមានតែយំពីរដងហើយពេលយំចេញទៅអត់មានប្រាប់ប្តីទេពួកឯងណាមួយក៏ដឹងថាប្តីក៏អត់លុយដែរពេលខ្ញុំប្រាប់ទៅគាត់ក៏មិនដឹងរកអីដល់ពេលអញ្ចឹងដឹងគាត់អត់លុយដែរហ៊ានប្រាប់ទេសឹកចិត្តយំម្នាក់ឯងទៅជីវិតអ្នកមានតែពោះនេះណោណោះទី1យើងគ្មានលុយគ្មានកាក់ក្រីក្រពិបាកអញ្ចឹងទៅហើយឃើញគេហូបចេះតែឃ្លានណាបើគេអ្នកមានគេឃ្លានអីគេទៅវឹងឃ្លានអីគេទៅវឹងណាមួយគឺទីហូបទៅណាមួយចង់ហូបខ្លួនឯងផងចង់ហូបមែនតែនព្រោះអីកូនមុនក៏ចង់ហូបទ្រេននឹងដែរកូនមុនចង់ហូបទ្រេនតែបានហូបដែរអញ្ចឹងបានហូបឃើញគេលក់តាមតតាមដល់ផ្ទះផ្ទះអញ្ចឹងគេដឹកតាមឡានអញ្ចឹងគេលក់ដល់ផ្ទះឃើញមានដៃឃើញទៅឃើញគេអញ្ចឹងគេជីមកមកឈួយទៅរ៉េនដល់ពេលឈួយទៅដៃចេញទៅសុខចិត្តដៃយំដៃយំមកទៅទៅបាត់ចូលក្នុងផ្ទះអញ្ចឹងតែខ្ញុំប្រាប់ប្តីទេព្រោះអីណាមួយគាត់
ាត់ក៏មិនដឹងត្រូវអីបានគឺគាត់អត់ការងារដែរបើគាត់មានការងារទៅគាត់ទិញឲ្យហើយអញ្ចឹងហ៎អញ្ចឹងមានន័យថាក្មួយឯងហ្នឹងគឺមានកូនលើកទី1ម្ដងហើយប៉ុន្តែត្រូវទៅវិញណាហើយក៏ឥឡូវលើកទី2ហើយលើកទី2ហ្នឹងឃ្លានទៀតអត់មានលុយទិញទៀតអើយក្មួយឯងក្មួយអាណិតដល់ហើយខ្ញុំលឺតែចឹងណាចាហើយចុះឥឡូវមានដែរបានញ៉ាំអីឆ្ងាញ់អីដូចចំណងចំណូលចិត្តខ្លួនឯងចង់ហូបម្ដងមកកាអីមានដែរអត់អត់តែមួយសំសួរក្មួយបន្តិចឥឡូវហ្នឹងអាក្មួយចិត្តសម្រាប់កូនអញ្ចឹងមានសម្លៀកបំពាក់ឲ្យកូនណាអត់មានទេចាអញ្ចឹងយើងកូនដំបងមែនទេកូនទី2អាចចុះកូនលើកមុនយ៉ាងម៉េចដែរអត់នៅទីណាទៅកូនគាត់ឆ្លងខ្លួនអញ្ចឹងប្រហែលខែកាលនោះ7ខែចាអូហើយយើងធ្វើអីបានគាត់ស្លាប់ផងពូអត់ធ្វើអីផងនៅផ្ទះខ្ញុំតាតែគាត់នេះគាត់ខ្សោយតែខ្សោយទៅគាត់លោកបេតុងពេលយូរគាត់ជួយបានចឹងបានស្អីថានេះកូនទី2ហើយចាហើយនឹងប្រហែលខែហើយខ្ញុំចូលចំចូល8ខែហើយចូល8ខែហើយបានយើងមួយនេះមានមួយទៀតណាចាឥឡូវនឹងបានសេចក្តីថាឥឡូវនឹងចិត្តកើតហើយមិនទាន់មានសម្លៀកបំពាក់ឲ្យកូនទេមែនណាចានឹងហើយហើយឥឡូវនឹងចង់ទៅសម្រាប់ពេទ្យណាពេទ្យខាងព្រៃហើយបើយើងទៅគេគិតលុយយ៉ាងម៉េចដែរចឹងហ៎អឺចិត្តនឹងដែរចិត្តដែរអត់ទេចិត្តនឹងដែរណាស់ដល់នឹងហ៎ហើយសម្លៀកបំពាក់កូននឹងមិនទាន់មានទេកូនងាយនឹងហើយមានត្រៀមដែរឡើយនឹងអត់មានទេព្រោះអីប្តីខ្ញុំគាត់អង្គការងារធ្វើហើយចឹងមុនគាត់ជួគេបាន30000ថ្ងៃតែឥឡូវគាត់អង្គការងារធ្វើហើយហើយគាត់ដល់ឡាយបានលើកដីលើកអីហ្នឹងគាត់ជួយធ្វើផ្ទះធ្វើអីឲ្យឆាប់ហើយហ្នឹងគាត់អត់បានធ្វើទេម៉ែក៏គាត់បានរកដែរគឺគាត់នៅមើលជាងមើលអីឲ្យជួយលើកអត់ជួយអីព្រោះឆ្ងាយឆ្ងាយពេកជួយជួយខ្លះចៅចាហ្នឹងហើយហើយចឹងឥឡូវនឹងឃ្លានអីឆ្ងាញ់មាត់នឹងមាននប់ឲ្យឃ្លានទេអត់ហៅអត់ឃ្លានទេមាត់ឃ្លានតែទ្រេនហើយនឹងមីហលឃើញគេហៅចឹងឃ្លានហ្នឹងចឹងហ៎ចាបាទនេះគឺប្តីរបស់គាត់គាត់ចេះធ្វើសំណង់ហើយប្អូនប្រុសក្មួយប្រុសចេះធ្វើសំណង់យូរហើយហ៎ធ្វើគាត់2ឆ្នាំ3ឆ្នាំហើយ2 3ឆ្នាំហើយអញ្ចឹងបាញ់យើងចេះស្ទាត់ណាបាទឥឡូវដល់ចេះស្ទាត់អញ្ចឹងធ្វើតែខ្លួនឯងយ៉ាងម៉េចដែរហ៎ប្រិតព្រៀងណាបាទហ្នឹងហើយហើយសบายចិត្តដែរមកគឺចាំមកទៀនសบายចិត្តហ្នឹងហើយបានលុយទិញតកទិញឲ្យខ្ញុំអត់ទិញតើអញ្ចឹងហ៎ចាំឡើយមើលពូអើទាំងអស់គ្នានឹងមានចង់ភាសាកាហ្វេអត់ណាចង់ហ៎មួយចង់ហ៎មើលឲ្យរាប់គ្នាមើលឥឡូវខ្ញុំជួយកាហ្វេទៀតអរគុណហ្នឹងហើយលើកទឹកចិត្តទៅណាហ្នឹងហើយហើយចឹងឥឡូវហ្នឹងទី1ចិត្តសម្រាប់កូនហ่าអត់មានសម្លៀកបំពាក់ទេទី2ក្មួយឃ្លានដែលញ៉ាឲ្យឃ្លានដូចជាត្រេនហើយនឹងមីហលហលចេះតែឃ្លានមកហើយនឹកឃើញចាឃ្លានទៅមួយថ្ងៃហើយបានបាត់អញ្ចឹងទៅដល់ពេលឃ្លាននឹងហូបបាយអត់កើតទេនឹកចង់មកចាហូបបាយអត់កើតទេហើយចង់ជាងគេត្រេនឬក៏មីហលត្រេននឹងចង់ខ្លាំងជាងគេហើយបន្តមកមីហលចាហើយមានបានហូបមីហលនៅអត់ទេខ្ញុំទិញមីហលកញ្ចប់1000អញ្ចឹងគេតែហូបតែឲ្យតែមីហលហលវិញអូហើយបន្តពីហ្នឹងអត់មានទេឃ្លានតែពីហ្នឹងអីអានឃ្លានចេះឃ្លានរបស់ឆ្លៃមែនចឹងថាឃ្លានរបស់ឆ្លៃពេកចេះមែនចេះឃ្លានឃ្លានរបស់ឆ្លៃវិញចេះមែនអាកូនទុញណាហើយកូននឹងមានដឹងថាប្រុសស្រីនៅប្រុសអើមើលហើយមើលអីកោះហើយអើអញ្ចឹងឥឡូវហ្នឹងអាពងតាគ្មានលុយឥឡូវហ្នឹងមានលុយប៉ុន្មានហើយលុយថាຕົកសម្រាប់កូនទៅពីមុនមកអឺអត់ຕົកបាន100000ប៉ុន្តែឥឡូវខ្ញុំទីនេះទីនោះឲ្យក្មួយពេលគាត់លើកដីហូបហ្នឹងគាត់លើកដីឲ្យគាត់ទីឲ្យគាត់ហូបអស់ហើយអត់មានលុយណាទុកសម្រាប់កូនទៀតទេអញ្ចឹងហ៎ចាអញ្ចឹងលើកដីសំពះសុំលើកខ្ញុំនឹងខ្ញុំសុំលើកដីសំពះសុំជាមេត្តាមេត្តានឹងខ្ញុំជួយលុយនឹងខ្ញុំសម្រាប់កូនខ្ញុំរកអីបានទេ
đây có mình càng nghĩa đai mà còn ở càng nghĩa thứ hai mà hay lui cô mình miên rồi không luôn tục xảy ra câu đai à lên miên trái cãi chứ tập phần năng thế អញ្ចឹងឥឡូវនឹងកងថ្ងៃមុននឹងអស់ប្រមាណនៅប្រមាណហើយកងថ្ងៃមុនអត់តន់ហ៊ានហូបទេពេលមានលុយតែទី1គីឡូ1គីឡូមកហូបសិនហើយចុះមិនក៏មិនហូបទៅទិញឲ្យហូបណាចាំពីធ្វើផ្ទះហើយចាំហូបហើយចាំអស់ឡើងផ្ទះហើយអូចាំធ្វើផ្ទះហើយចាំហើយហូបយ៉ាងហ្នឹងចុះទឹកត្រីទីទឹកត្រីប៊ីចេងយ៉ាងម៉េចដែរបានហូបនៅហូបហើយត្រីខអូលូនមែនហ្នឹងមួយថ្ងៃហូបតែខហងៃអញ្ចឹងអត់មានហូបអី3ពេលហូបតែខទាំង3ពេលហើយឆ្ងាញ់ណាស់តែខឆ្ងាញ់ហ្នឹងហ្នឹងហើយអញ្ចឹងឥឡូវអស់ហ្នឹងហើយគួរឯងធ្វើអីធ្វើចោះណាសួរសួរប៉ុណ្្នឹងទេបានហើយណាណាអរគុណដល់លោកយាយដែរណាហើយអរគុណមីងដែរដែលបានមកជួយនឹងខ្ញុំនេះបាទហើយបានជួយនឹងខ្ញុំហើយចុះមករហូតឲ្យតែចុះមកដល់ដល់សុវ័យចិត្តឯងហ្នឹងតែចុះមកខ្ញុំនៅសុវ័យចិត្តហើយព្រោះខ្ញុំអរបានផ្ទះប៉ុណ្ណឹងខ្ញុំមិននឹកស្មានថាខ្លួនឯងបាននៅផ្ទះប៉ុណ្ណឹងទេបាទចាអរគុណដល់គូដែលឲ្យអ្នកជំនួយគាត់មកជួយខ្ញុំបាទអត់អីទេណាហ្នឹងហើយហ្នឹងហើយឲ្យប្រឹងប្រែងស្ថានសុខភាពណាឥឡូវបានហើយចឹងគួយធ្វើអីធ្វើចាស់ណាហ្នឹងហើយបាទគួរឲ្យសប្បាយចិត្តណាចឹងឥឡូវគួយឯងត្រូវលើកដីនេះបន្ថែមទៀតណានេះវាគៀវិញណាហ្នឹងហើយគេណាបានហើយបាទមកឡើងយើងមើលជុំវិញអូអ្នកណាទៅទិញកាហ្វេឥឡូវហ៎ជួយកាហ្វេឲ្យមានអ្នកមកកែទៀតណាហ៎បាទឥឡូវឲ្យប្រាក់គាត់មិញឲ្យគាត់ទិញគ្រឿងកំប៉ុងហូបនេះតែចែកគ្នាណាចែកគ្នាណាឲ្យមេមុនគេមេមុនគេមេហ៎នេះនឹងឲ្យគាត់មកគាត់ឃើញខ្ញុំគាត់សប្បាយចិត្តណាបានកับគ្រឿងនឹងទឹកត្រជាក់ជាហូបមានកម្លាំងណាហ៎ឲ្យគ្នាណាមួយម្នាក់មួយណាអរគុណនឹងហ្នឹងហូបអឺមួយឯងញ៉ាំអីគេនោះមួយស្អីអឺមួយយាយហ៎អឺនេះបាទឥឡូវសុំជម្រាបដល់អ៊ំបាទឥឡូវខ្ញុំពិព័រណាម្ដងទៀតបាទឥឡូវនេះហើយយើងបានមកដល់ផ្ទះគាត់ម្ដងទៀតហើយសារជាថ្មីបាទបាទនេះបាទឥឡូវនេះយើងមើលពីខាងក្រោយណាអ៊ំបាទឯផ្ទះគាត់ហ្នឹងគឺវាបាន 80-90% ហើយហើយអញ្ចឹងខ្ញុំបានទៅចែកជាមួយអ៊ំត្រង់ថាយើងធ្វើផ្ទះពើពើហាខាងមុខយ៉រប៉ុន្តែឥឡូវហ្នឹងអ៊ំបានទៅចែកថាចង់ឲ្យម្ដាយគាត់ហ្នឹងនៅខាងមុខហើយឲ្យយើងបិទបាំងធ្វើទ្វារឥឡូវហ្នឹងខ្ញុំបាននិយាយជាមួយជាងរួចអស់ហើយបានធ្វើបិទបាំងធ្វើទ្វារហ្នឹងណាបាទហើយឥឡូវយើងចូលទៅមើលបាទនេះនេះបាទនេះនៅខាងក្នុងនៅខាងក្នុងយើងអាចទិញក្រែមកយើងទុកឲ្យពីណាប្រដេតប្រព័ន្ធគាត់ហ្នឹងនៅនឹងគាត់មានបត់មានអីទៅគាត់នៅខាងក្នុងហ្នឹងណាបាទអានេះនឹងយើងធ្វើអញ្ចឹងវាដាច់តែម្ដងបាទគឺដាច់តែម្ដងគឺនៅខាងយ៉រហ្នឹងឥឡូវយើងបាំងធ្វើជាកន្ទប់ឲ្យម្ដាយគាត់ហើយបាទនេះបាទនេះបាំងឡើងចិត្តស្អាតអញ្ចឹងណាបាទអូខ្យល់ស្រួលណាស់នឹងទុកឲ្យក្រែគាត់នៅទៅសម្រាប់នឹងទៅហើយកូនគេនៅខាងនេះគេមានទ្វារបិទផងគេទៅបាទនេះទ្វារធ្វើនឹងឡាយមួយហើយខាងនេះក៏មានទ្វារមួយទៀតបិទផងគាត់ទៅលោកជ័យណាអញ្ចឹងណាអ៊ំបាទនេះគ្រូវាននេះគាត់ធ្វើពួចមួយទៀតឲ្យខ្ញុំនឹងថែមពួចឲ្យលោកយាយនៅខាងមុខមួយទៀតណាដើម្បីឲ្យគាត់ហើយព្រោះយើងបាំងទាំងអស់ចិត្តទៅក៏មិនកើតដែរអញ្ចឹងអញ្ចឹងឡើយអូនណាយកសូឡាទុកនេះសូឡានេះណាសូឡានឹងមកគូនឹងណាមកគូនឹងខ្ញុំទិញពីក្រុមហ៊ុនគេដល់ទៅផ្ទាល់ណាអានឹងវាតម្លៃមកគូនឹង100ណា150ហើយបងអូននឹងសូឡាមួយម៉ាត់បងអូន165នឹងដាក់នៅហ្នឹងហ៎បាទបាទអាចចំណុះធំអញ្ចឹងហ៎បាទ65អូ65អញ្ចឹងខុសគ្នា5 10ហ៎
นั่งอ่ะมาพิชมติงตากรมหุ่นนะจังเลยอย่าตกอ่ะนะประหยัดนะประหยัดค่อยนะนั่งอ่ะเตอนั่งอ่ะนั่งอ่ะตกอ่ะหกปรามจังปีเวีย103บาทให้บ้านนั่งอย่าตกสรุบโบ้ละนั่งอ่ะอันนั้นระบบยังอ่ะไทยเวียบ้านก็ไปกระป๋องอะไรนึงสำหรับจากเธอโตข้างกระเอาให้จะแจ้งมวยโอนให้เอาให้บ้านเธอโตติงเพียงจังนะบ้านสมจุ่มเรียบพองได้ทำมาจากจุ่มลุยได้เขียนบานอุปถัมภ์นั้นปีสับประจนขมายเยอะรวมในสหรัฐอเมริกจังหวัดนั้นเขียนถึงเรียบรอปีได้กวาดบานจุยนั้นบานมาถ้าสับประจนขมายรวมในสหรัฐอเมริกตามระยะอุบาสกชายอิวเสียงให้นั้นอุบาสิกาฮงกมไซให้กวาดบานปลุกปลามกมเนตสำหรับสังสังพิจตลอดพิชิตปลอดขมายได้เป็นจีบเพียบกับสัตว์สายไกรกรนี้ในครองนุกอบาลรีบจำก่อสร้างแต่หมวยน้องจูนตะดอนมิงไฮอุ่นหนึ่งโกนโกนดำเนินชีวิตเพียบสักสายไกรกรอในครองภูมิสวายปอกคมประสาสระดองขาดกับผงสปื้อบาดให้มาจ้าจมดุยนึงเมียนอบาสะตันเลยจนในอายุเก่าสบายฉน้ำรวมแต่งโกนจ้าให้นางตีปีคืออบาสะติวเรมาอายุ92ឆ្នាំក៏បានចូលរួមប្រាក់ចូលធ្វើតានេះដែរបាទឥឡូវនេះខ្ញុំកំពុងតែមកថតឥឡូវនេះវាបាន 80-90% ហើយប្រហែលជាស្អែកហើយហើយបាទអញ្ចឹងឥឡូវនេះកំពុងតែឲ្យគាត់ទៅយកថ្មថ្មនោះដើម្បីយកមកចាក់ក្រៅខាងក្នុងព្រោះយើងមិនអាចបដិសេធទេបានទេបាទនេះបាទហើយនេះបានទិញអត់ក្រោបាទហើយអត់ក្រោហ្នឹងគឺយើងទិញសម្រាប់ក្រាលនេះបាទស៊ីម៉ង់ថែមទៀតឥឡូវមានថែមជាង100ទៀតហើយបានទិញឲ្យស្អាតនេះបាទមកតែខ្ញុំមិនទាន់បានបូកថាអស់ប្រមាណនេះប្រមាណទេបាទហើយអ៊ំគាត់ឲ្យចេះទៅថែមថែមថយថែមថយហ្នឹងណាបាទឥឡូវនេះឃើញថាគេធ្វើបានស្អាតជាងគេនេះបាទបាទឥឡូវនេះយើងធ្វើពងួយពីមុនយើងគិតថាធ្វើពងួយខាងនេះមួយហើយនឹងពងួយនេះខាងនេះមួយហើយទ្វារមួយបាទទ្វារមុខហើយនឹងទ្វារក្រោយបាទដល់ឥឡូវនេះបានតិចមួយអ៊ំដែរអ៊ំថាឥឡូវនេះខាងមុខនេះគឺចង់ឲ្យម្ដាយនេះគាត់នៅដាច់ទៅកូនអញ្ចឹងឥឡូវយើងធ្វើទ្វារហើយយើងធ្វើកន្លែងនេះបន្ទប់នេះឲ្យគាត់មួយទៀតបាទណាបាទអញ្ចឹងហ្នឹងបាទនេះឲ្យគាត់នៅខាងនេះបាទនេះហើយយើងធ្វើបាំងចិត្តឲ្យតាមការពិតនេះយកខាងក្រៅអត់មានបាំងទេប៉ុន្តែដល់អ៊ំថាឲ្យបាំងឲ្យគាត់ឡើងយើងបាំងឲ្យយើងធ្វើទ្វារនៅខាងនេះឲ្យគាត់តែម្ដងបានអាហ្នឹងបានសេចក្ដីថាផ្ទះហ្នឹងវាទាន់ធំមកមុខទៀតអញ្ចឹងគាត់នៅតាមណាគាត់ទៅហើយខាងនេះឲ្យកូនបាទនេះចូលហើយអញ្ចឹងត្រូវធ្វើពួយមួយទៀតឲ្យលោកយាយណាត្រូវចាក់ពួយមួយទៀតត្រូវទឹកទីងចម្រាំងដៃធ្វើឲ្យគាត់មួយទៀតបាទទាំងពួយ3ឲ្យបាទអញ្ចឹងណាបាទឲ្យទិញថ្មទិញថ្មយកមកចាក់ខាងក្នុងបាទទិញថ្មចាក់ខាងក្នុងដើម្បីឲ្យគាត់ក្រាលក្រោឡើងយើងទិញថ្មណាឲ្យគាត់ចាក់ដើម្បីក្រាលថ្មនេះឲ្យវាស្រុតក្នុងផ្ទះថ្មហើយនៅនឹងអត់មានអាឡានថ្មគេដឹកថ្មកំទេចផ្ទះណាបាទអត់មានហ្មងឃើញផ្ទះធ្វើចឹងបាទចុះ3គីវិញខ្ញុំមកដល់ប្រមាណគីបដែរណាអត់ដឹងដាក់ឡានផងហើយជួយគាត់ផងទៅមកឡាន120ចាំចាំហើយបោះអញ្ចឹងស្មានណាហើយទៅដាក់ទៀតមិនអត់ចាំបោះក្តារ50អូនេះសាគីព្រោះហើយតាពីអត់អីទេអីបងអុយខ្ញុំអីវាឃើញខ្ញុំដាក់អញ្ចឹងអឺគាត់កាន់ទីមកឯងមកឡើយគាត់ដាក់ចុះនៅកន្លែងនេះបាទអីទេចាំប្រាប់វា
À, nâng như do tranh vì cô Duân hay cô Duân đã cho tới hay hay những con tạ riệp nơi hàng khăn ông là mày chạy ăn cà rô và đã bò về rừng mà chú đá hai này này làm lại lại xu chiêng tí mơ sai dương nơi ai khá mơ ក្រៅរោហើយនឹងធ្វើប្អូនជិះទ្វាតតទឹកចាប់ចាប់ភ្លើងបាទចាប់ភ្លើងអញ្ចឹងស្អែកពីហើយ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 ទៅតាំងតិចបាទគឺថាហ្នឹងគាត់ខាន់ស្អែកបាទគាត់ស្អែកណាបាទនឹងបានហើយណាបាទព្រោះនៅតទៅនឹងចាប់តែកប៉ុកឯហ្នឹងអានឹងយូរយូរដែរណានឹងអញ្ចឹងខាន់ស្អែកជោគជ័យហើយបាទហើយហើយស្អែកណា ủa là hai lục vong mong á, lấy chấm tiền xuống nhà mình bạn, về sự không mồi nữa, ở đây chấm máu đôi chia mà là nghe thay, mà mồi mờ nữa, hay là tiền nắng xu chiêng thay chẳng chớn sẽ hơi đầy tăng chẳng khăn sẽ thay ai, đã đại chọc cho, hay mình ở đây chia phục trình bị chật nhưng sờ bài phần na hay thay mà còn tâm trạng chúng tôi nhà mày tới. Nhưng rồi ngay phó chân bị bẹt đồ nhóm nhóm sẽ quay chất mình trên nhóm mình lại nhóm xin này ô quân đó nè mà chắc chúng nuôi nhóm nâng ô mình tên mà dạ ô ô khăn mình tên nè mình nực xe màn đó lấy dạ mình nực xe màn đó nhưng mà nực xe màn đó mên ạ màn đó mình tên nó mong à lời nâng mình tập bốn tha ạ mình thư ở đây nha bằng ơi à nằm mình nhỉ đó là khẳng mộc bằng ông thiên á dạ hay à lời kịch cho kịch láng thơ bụng ngôi ạ mùi thiên sầm nang hay sầm nang chẳng ni nè sầm nang thông bao nhiêu mình tên mà đã lấy nưng chẳng xuôi là mình chẳng sầm ran được hàng na hàng mốc của hàng hàng mùi cồn hàng mốc á mình chẳng nhẹ nhai mùi cồn này là ngày đại sầm vang đấy là ngày chẳng bàn sầu buồn hay nè chẳng là nưng chồng chồng đẹp đi hay bồi dục hay nè mà này chẳng khi ông mau sai khăn sai nhau mau tiệt mau to thay nè mà còn chẳng nè mà này đang nâng ngàn kết cù đường lôi chiêng tinh bò là bò sai chiến nâng sai khà toàn bàn mơ phong mà chẳng có nữa nữa mà những sông chun po bọn tay tam sờ bàn sọc kẹp lo mà sọc bài là hô nào na mà xả thuốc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  mà